ឯថាកូនជលាបអត់មិនកាត់មាត់មានសក់ចឹងខ្សែទៅជលាបពេលពោះពោះនឹងអត់ញ៉ាំពងទាកូនហ្មងណូបងអូនយកច្រឡំមែនអើយពងទាកូននេះមួយញ៉ាំសាហាវហ្មងតាំងពីកូនទី1រហូតដល់កូនទី2ថាកូនទី1អត់សក់ណាកូនទី2គឺនៅតែបន្តញ៉ាំហើយញ៉ាំបានច្រើនទៀតជាមួយនឹងពងទាកូនយើងអត់មើលថាកូនទី2ហ្នឹងមានសក់ឬក៏ងើងៅដូចកូនលីខែបងប្អូនទាំងអស់គ្នាថ្ងៃនេះផ្ទះជលាបបានរៀបចំគ្រឿងបុកល្ហុងដើម្បីយកទៅផ្ទះបងប្អូនចឹងណាចាថ្ងៃនឹងតនែងចឹងណាត់គ្នាទៅធ្វើបុកល្ហុងញ៉ាំជុំគ្នាអូជលាបនឹងក៏ធៀបបុកល្ហុងពីទេទៅធៀបគ្រឿងមកសែតហ្មងហើយទៅល្ហុងក៏សាប់ពីផ្ទះឲ្យស្អាតដែរច្រកទៅផ្លឹងល្ហុងយើងវគ្គនេះទៅនើបណាបងអូនអើយបន្លែមានច្រើនមុខមែនតើមានទាំងល្ហុងមានទាំងតាពែមានទាំងកៅឈូកអូយ3មុខនឹងត្រូវគ្នាញាក់ហ្មងឆែងលឿងយើងនេះខ្ចប់អវ៉ាន់ទៅគឺមានគ្រប់បីទៅក្នុងបច្ចុកក៏ច្រកទៅដែរទៅមានមកសែតហ្មងមុនចេញតណើទៅនឹងជាលៀបបានញ៉ាំបាយផ្ទះរួចរាល់អស់ហើយញ៉ាំបាយឆ្អែតហើយមុនចេញក្រៅអត់ភ្លេចទេបើកទូទឹកកកយកទឹកដោះគោញ៉ាំជាលៀបទោះជាខ្លះសេទឹកដោះគោត្រជាក់កដៅលបគឺចូលចិត្តថែមជាមួយនឹងទឹកកកដុំពីរបីដុំចឹងទៅទឹកដោះគោដែរមិនញ៉ាំប្រចាំថ្ងៃបងដឹងស្រាប់ហើយមិនណែនាំទៀតទេណូប្រភេទទឹកដោះគោសូននៅជារ៉ដែលនាំចូលមកពីខាងប្រទេសអូស្ត្រាលីបងដឹងស្រាប់ហើយប្រទេសអូស្ត្រាលីគឺគិតពីគុណភាពសុខភាពទៅអ្នកញ៉ាំមែនតែនមកពិសេសណាស់អ្នកកំពុងតែមានផ្ទៃពោះដូចយើងនេះឯងដោះគោនេះជាលៀបជ្រើសរើសញ៉ាំមកតាំងពីទីកូនសូលីចាំទៅតាំងពីកូនទី1ដល់កូនទីពីញ៉ាំលហូតតែម្ដងព្រោះថាទឹកដោះគោសូននៅច្រកនឹងវាសម្បូរទៅដោយវីតាមីននិងកាល់ស្យូមសម្បូរវីតាមីនច្រើនដែលចិញ្ចឹមទៅដល់សុខភាពកូននៅក្នុងផ្ទៃរបស់យើងថាទាំងសុខភាពម៉ាក់និងសុខភាពអូននៅក្នុងផ្ទៃថាវាជួយបានទាំងម៉ាក់ទាំងកូនតែម្ដងវាព្រោះជាតិអត់ប្រាកដញ៉ាំទេម៉ាក់ម៉ែគាត់ចាញ់ជាមួយនឹងប្រភេទដោះគោម្លងពេលពោះពោះមកសាក់ជ្រើសរើសជាមួយនឹងទឹកដោះគោសូននៅច្រកបែងក្លិនឈ្ងុយស្រួលញ៉ាំហើយញ៉ាំបានច្រើនញ៉ាំជក់មាត់ទៀតនេះឡើងឲ្យមេដៃហ្មងគោមុខនេះគឺកំពុងតែល្បីផ្ទុះខ្លាំងមែនតើនៅស្រុកខ្មែរបងបងងាយស្រួលហោតេញមែនតើមកតាមផ្សារតនើបតាមលក្ខីតាមម៉ែក៏តាមតូបចាប់រួយតូចធំគឺមានគ្រប់ទិសទីតែម្ដងហើយនឹងយើងចាប់ដើមរៀបចំចេញតែកូនសូលីនេះវត្តវត្តសតកតុយត្រីហើយនឹងយើងមកដល់ផ្ទះដែលយើងត្រូវធ្វើកម្មវិធីឯតែតែមកដល់អ៊ំឌីជាមួយនឹងម៉ាក់តាគឺមកទទួលអូនលីមកលីឲ្យថាមកដល់ឃើញត្រីចូលត្រីឃើញរបស់លេងគឺឡើងនេះអត់មានចេះខ្លាចទេកូនស្រីនេះរឹងមាំមកខ្លះហានហានមែនតើអត់ចេះខ្លាចគេទេប៉ាម៉ាក់នេះគិតតែរឿងញ៉ាំតែជិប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 ផ្សារមកត្រយពីអ្នកប្តីប្រពន្ធមកវិញបាន 4-5 ស្បងប្រទេសវិញហើយនៅអាផ្សារម្ដងវិញស្រីគេមានជាមួយនឹងពងទាកូនឃើញតណងមែនតើតែមកឡើង20គ្រាប់ហ្នឹងទាកូននេះកូនគេនិយាយទៅវាអត់ធំទេកូនតូចល្មមដូចជា8 10ថ្ងៃ9 10ថ្ងៃនេះឯងចេកខ្ចីមានជីមអីអូជាតិណាស់ខ្ទឹមជ្រូកគាត់ឆ្ងាញ់ហ្មងពងទាកូនជីលាបញ៉ាំបាន7 8គ្រាប់ចុះ10គ្រាប់តែពងទាកូនញ៉ាំបានច្រើនមែនតើហ្មងណាឬគេថាញ៉ាំទៅកូនដោះសក់រត់ទៅព្រឹងញ៉ាំទៀតខ្ញុំអត់មើលទាំងអស់គ្នាតែកូនក្រោយនឹងមានសក់អត់ណាអ៊ំពូមីត្រីហោះហោះនេះគឺយើងត្រូវញ៉ាំជាមួយនឹងបកងឆៅបកបកងធំធំណាស់ដាក់ក្លាសេត្រជាក់មកញ៉ាំសូដាជួយជាមួយនឹងទឹកត្រីហោះអូយត្រូវគ្នាណាស់សាតែបកងហ្នឹងគាត់ទិញមកច្រើនទិញមកឡើង10គីឡូវយើងបកញ៉ាំឆៅខ្លះយើងយកមកអប់ជាមួយនឹងទឹកដូងទឹកដោះគោខ្លះកងអ្នកតាកែវយើងឆ្ងាញ់ណាស់ប៉ុន្តែឆ្ងាញ់យ៉ាងណាក៏ដោយតែមានចុងភៅសង្ហាចឹងណាបន្ថែមទៅរសជាតិបកងយើងនេះហើយបងយើងក៏ប៉ុន្តែធ្វើជាមួយនឹងបកងហើយគឺគាត់អប់ជាមួយនឹងទឹកដោះគោឆៅលាយជាមួយនឹងទឹកដូងអូយទៅឆ្ងាញ់មែនទេមានបើមានអីតែប៉ុណ្ណឹងទេបកងគាត់ឡើងឆ្ងុយឡើងខ្ទិះមកឲ្យទឹកវាយើងអាចស្រូបបាយឬក៏ញ៉ាំជាមួយនំប៉័ងបានអូជាតិណាស់បកងធំធំល្អស្រស់ស្រស់ថ្មីថ្មីឡើងឆ្ងុយមកតែគេចែកគ្នាធ្វើហ្មងសម្រាប់ជីលៀបគឺសុំបុកល្ហុងម្នាក់ឯងហើយមើលផ្ដាច់មុខតែម្ដងបុកល្ហុងទាំងអស់អ្វីអាវ៉ាន់ទាំងអស់គឺយើងខ្ចប់មកពីផ្ទះទាំងអស់គឺមានសពគ្រប់បែបយ៉ាងណាដើម្បីតែបុកហ្នឹងក៏ឲ្យអ្នកផ្សេងបុកដែរគឺត្រូវបុកខ្លួនឯងផ្ទាល់ដៃហ្មងបុកហ្នឹងគឺថាត្បាល់ហ្នឹងក៏មិនទេដែរទៅគ្រប់ត្បាល់អត់មានក្រុម10ក្រុមទេបងអូនគឺ10ក្រុមឡើង10 20 30 40ក្រុមចឹងទៅឲ្យជីលៀបបុកក៏ដាក់មកតែគឺអត់ចេះទេអត់ចេះហ្មងនេះក្តាមផៃហ្នឹងប្រភេទក្តាមស្រែទាំងអស់គ្នាអូយើងមិនដាក់ជួយបុកល្ហុងត្រូវណាបាល់ទី1ហ្នឹងគេសុំតែក្តាមផៃសុទ្ធទេគេអត់យកអីផ្សេងទេសុំផោះរសជាតិដិតគឺថាជីលៀបដ
ាក់ឡើងមកឆ្ងាញ់ឡើងមកចាស់ដៃឲ្យហ្មងហ្នឹងចានទី1ហ្នឹងគឺបុកល្ហុងក្តាមប្រៃយើងមាននំបញ្ចុកវាមានអីពីលើអូជាតិណាស់បងមើលទៅរូបភាពមើលទៅសម្រស់ទៅដឹងហើយបុកល្ហុងនេះមួយតឲ្យរសជាតិដុតផែផ្អែមជូរហឹរបានឆ្ងាញ់ត្បាល់នេះគឺយើងរៀងមិនហ្មងមានតាំងពីបកាឆៅមានប៉ាតេមានសាម៉ុនមានជាមួយនឹងក្តាមភ័យដាក់នំបញ្ចុកកែមកែជាមួយនឹងស្បៃជ្រូកស្រួយស្រួយទៀតអូយបងបងអើយទៅនងណាស់យីទៅដូចដាក់លក់ហ្មងម៉ែអង្គុយបុកល្ហុងចឹងទៅឪនឹងកូនបលែងគ្នាញាក់តាមភ្លេងចឹងទៅអើយឪកូនគេនិយាយថាសែនដូចគ្នាអើយសែនដូចខេបងអត់ទាំងអស់គ្នាវីដេអូថ្ងៃនេះកូនសូលីមានតែប៉ុណ្្នឹងទេអរគុណចាំរៀបលាអង្គពូមីងទាំងអស់គ្នាចាំមើលវីដេអូក្រោយអរគុណបាយបាយនិយាយថាកូនជលាវ៉ាមិនកាត់មកមានសក់ចឹងខ្សែទៅជលាពេលពោះពោះនឹងអត់ញ៉ាំពងទាកូនហ្មងណូបងអូនយកច្រឡំមកពងទាកូននេះមួយញ៉ាំសាហាវហ្មងតាំងពីកូនទី1រហូតដល់កូនទី2ដឹងថាកូនទី1អត់សក់ហ៎កូនទី2គឺនៅតែបន្តញ៉ាំហើយញ៉ាំបានច្រើនទៀតជាមួយនឹងពងទាកូនយើងអត់មើលថាកូនទី2ហ្នឹងមានសក់ឬក៏ងាងៅដូចកូនលីខេមកមកទាំងអស់គ្នាថ្ងៃនេះតែជលាបបានរៀបចំគ្រឿងបុកល្ហុងដើម្បីយកទៅផ្ទះបងប្អូនចឹងណាថ្ងៃនឹងតនេងចឹងណាត់គ្នាទៅធ្វើបុកល្ហុងញ៉ាំជុំគ្នាអូជលាបហ្នឹងក៏ធៀបបុកល្ហុងពីទេទៅធៀបគ្រឿងមកសែតហ្មងហើយតល្ហុងក៏សាប់ពីទេឲ្យស្អាតដែរច្រកទៅផ្លឹងផ្លឹងល្ហុងយើងវគ្គនេះទៅនើបណាបងអូនអើយបលាយមានច្រើនមុខមែនតើមានទាំងល្ហុងមានទាំងតាពេងមានទាំងកៅឈូកអូយ3មុខនឹងត្រូវគ្នាញាក់ហ្មងឆែងលឿងយើងនេះខ្ចប់អវ៉ាន់ទៅទៅគឺមានគ្រប់បីទៅនំបញ្ចុកក៏ច្រកទៅដែរទៅមានមកសែតហ្មងមុនចេញតាណាទៅនឹងគឺជាលៀបបានញ៉ាំបាយទៀះរួចរាល់ហើយញ៉ាំបាយឆ្អែតហើយមុនចេញក្រោតផ្លេចទេបើកទូទឹកកកយកទឹកដោះគោញ៉ាំជាលៀបទោះជាខ្លះសេទឹកដោះគោត្រជាក់កណ្ដោលប់គឺចូលចិត្តថែមជាមួយនឹងទឹកកកដុំពីរបីដុំចឹងទៅទឹកដោះគោដែរមកញ៉ាំប្រចាំថ្ងៃបងដឹងស្រាប់ហើយមិនណែនាំទៀតទេណូប្រភេទទឹកដោះគោសូននៅជារ៉ូដែលនាំចូលមកពីខាងប្រទេសអូស្ត្រាលីបងដឹងស្រាប់ហើយប្រទេសអូស្ត្រាលីគឺគិតពីគុណភាពសុវត្ថិភាពទៅអ្នកញ៉ាំមែនតែនមកពិសេសហ្នឹងអ្នកកំពុងតែមានផ្ទៃពោះដូចយើងនេះឯងដោះគោនេះជាលៀបជ្រើសរើសញ៉ាំមកតាំងពីទឹកកូនសូនលេខចាំទៅតាំងពីកូនទី1ដល់កូនទី2ញ៉ាំលហូតតែម្ដងព្រោះថាទឹកដោះគោសូននៅច្រកហ្នឹងវាសម្បូរទៅដោយវីតាមីននិងកាល់ស្យូមសម្បូរវីតាមីនច្រើនដែលចិញ្ចឹមទៅដល់សុខភាពកូននៅក្នុងផ្ទៃរបស់យើងទាំងសុខភាពម៉ាក់និងសុខភាពអូននៅក្នុងផ្ទៃថាវាជួយបានទាំងម៉ាក់ទាំងកូនតែម្ដងវាព្រោះជាតិអត់ប្រវាក់ញ៉ាំទេម៉ាក់ម៉ែគាត់ចាញ់ជាមួយនឹងប្រភេទដោះគោម្លងពេលពោះពោះមកសាក់ជើរើសជាមួយនឹងទឹកដោះគោសូននៅច្រកបែងក្លិនឈ្ងុយស្រួលញ៉ាំហើយញ៉ាំបានច្រើនញ៉ាំជក់មាត់ទៀតឡើងឲ្យមេដៃហ្មងគោមុខនេះគឺកំពុងតែល្បីផ្ទុះខ្លាំងមែនតើនៅស្រុកខ្មែរបងបងងាយស្រួលហោតេញមែនតើមកតាមផ្សារតើនៅតាមលក្ខីតាមម៉ាក៏តាមតូបចាប់រួចតូចធំគឺមានគ្រប់ទិសទីតែម្ដងហើយនឹងយើងចាប់ផ្ដើមរៀបចំចេញតែកូនសូលីនេះវត្តវត្តសតកតុយត្រីហើយនឹងយើងមកដល់ផ្ទះដែលយើងត្រូវធ្វើកម្មវិធីឯតែមកដល់អ៊ំឌីជាមួយនឹងម៉ាក់តាគឺមកទទួលអូនលីមកលីអើយថាមកដល់ឃើញត្រីច្អល់ត្រីឃើញរបស់លេងគឺឡើងនេះអត់មានចេះខ្លាចទេកូនស្រីនេះរឹងមាំមិនខ្លាចហានហានមែនតើអត់ចេះខ្លាចគេទេប៉ាម៉ាក់នេះគិតតែរឿងញ៉ាំតែជិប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 ផ្សារមកត្រយពីអ្នកប្ដីប្រពន្ធមកវិញបាន 4-5 ស្បងប្រទេសហើយនៅអាផ្សារម្ដងវិញស្រែងគេមានជាមួយនឹងពងទាកូនឃើញតំណងមែនតើតែមកឡើង20គ្រាប់ហ៎ទាកូននេះកូនគេនិយាយទៅវាអត់ធំទេកូនតូចល្មមដូចជា8 10ថ្ងៃ9 10ថ្ងៃនេះឯងចេះខ្ចីមានជីមានអីអូជាតិណាស់ខ្ទឹមជ្រូកគាត់ឆ្ងាញ់ហ្មងពងទាកូនជីលាបញ៉ាំបាន7 8គ្រាប់ចូល10គ្រាប់តែពងទាកូនញ៉ាំបានច្រើនមែនតើហ្មងណាឮគេថាញ៉ាំទៅកូនដោះសក់រត់ទៅព្រឹងញ៉ាំទៀតខ្ញុំអត់មើលទាំងអស់គ្នាតែកូនក្រោយនឹងមានសក់អត់ណាអ៊ំពូមីងថ្ងៃហោះហោះនេះគឺយើងត្រូវញ៉ាំជាមួយនឹងបកងឆៅបកបកងធំធំណាស់ដាក់ class C តិចមកញ៉ាំសូដាជាមួយនឹងទឹកថ្ងៃហោះអូត្រូវគ្នាណាស់សារតែបកងហ្នឹងគាត់ទិញមកច្រើនទីមកឡើង10គីឡូវយើងបកញ៉ាំឆៅខ្លះយើងយកមកអប់ជាមួយនឹងទឹកដូងទឹកដោះគោខ្លះកងអ្នកតាកែវយើងឆ្ងាញ់ណាស់ប៉ុន្តែឆ្ងាញ់យ៉ាងណាក៏ដោយតែមានចុងភៅសង្ហាអញ្ចឹងណាបន្ថែមទៅរសជាតិបកងយើងនេះហើយបងយងក៏ប៉ុន្តែធ្វើជាមួយនឹងបកងហើយគឺគាត់អប់ជាមួយនឹងទឹកដោះគោឆៅលាយជាមួយនឹងទឹកដូងអូនិយាយទៅឆ្ងាញ់មែនទេមានបើមានអីតែប៉ុណ្្នឹងទេបកងគាត់ឡើងឈ្ងុយឡើងខ្ទិះមកឲ្យទឹកវាយើងអាចស្រូបបាយឬក៏ញ៉ាំជាមួយនំប៉ាំងបានអូជាតិណាស់បកងធំធំល្អសស្អាតថ្មីថ្មីឡើងឈ្ងុយមកតែគឺចែកគ្នាធ្វើហ្មងសម្រាប់ជីលៀបគឺសុំបុកល្ហុ
ងម្នាក់ឯងហ្នឹងមើលផ្ដាច់មុខតែម្ដងបុកល្ហុងទាំងអស់វាអាវ៉ាន់ទាំងអស់គឺយើងខ្ចប់មកពីផ្ទះទាំងអស់គឺមានសពគ្រប់បែបយ៉ាងណាដើម្បីតែបុកហ្នឹងក៏ឲ្យអ្នកផ្សេងបុកដែរគឺត្រូវបុកខ្លួនឯងផ្ទាល់ដៃហ្មងបុកហ្នឹងគឺថាត្បាល់ហ្នឹងក៏មិនទេដៃទៅគ្រប់ត្បាល់អត់មានខ្រោម10ខ្រោមទេបងអូនគឺ10ខ្រោមឡើង10 20 30 40ខ្រោមចឹងទៅឲ្យជាលើបុកអត់ដាក់មកទេគឺអត់ចេះទេអត់ចេះហ្មងនេះក្តាមផៃប្រភេទក្តាមស្រែទាំងអស់គ្នាអូយើងមកដាក់ជួយបុកល្ហុងត្រូវណាស់បាល់ទី1ហ្នឹងគេសុំតែក្តាមផៃសុទ្ធទេគេអត់យកអីផ្សេងទេសុំហោរសជាតិដិតគឺថាជាលើដាក់ឡើងមកឆ្ងាញ់ឡើងមកចាស់ដៃឲ្យហ្មងហុងចានទី1ហ្នឹងគឺបុកល្ហុងក្តាមប្រៃយើងមាននំបញ្ចុកវាមានអីពីលើអូជាតិណាស់បងមើលទៅរូបភាពមើលទៅសម្រស់ទៅដឹងហើយបុកល្ហុងនេះមួយតឲ្យរសជាតិដិតផៃផ្អែមជូរហល់បានឆ្ងាញ់បាល់នេះគឺយើងរៀងមិចហ្មងមានតាំងពីបកាឆៅមានប៉តេមានសាមនមានជាមួយនឹងក្តាមភៃដាក់នំបញ្ចុកកែមកែជាមួយនឹងស្បៃជ្រូកស្រួយស្រួយទៀតអូយបងបងអើយទៅនងណាយទៅដូចដាក់លក់ហ្មងម៉ែអង្គុយបុកកលហុងចឹងទៅឪនឹងកូនបលែងគ្នាញាក់តាមភ្លេងចឹងទៅអើយឪកូនគេនិយាយថាសែនដូចគ្នាអើយសែនដូចខែបងអត់ទាំងអស់គ្នាវីដេអូថ្ងៃនេះកូនសូលីមានតែប៉ុណ្្នឹងទេអរគុណជម្រាបលាអង្គពុំមិញទាំងអស់គ្នាចាំមើលវីដេអូក្រោយអរគុណបាយបាយ